លោកអ្នកសប្បុរសជាទីមេត្រីព្រះមហាធម្មលង្ការោចន្ទសុជនព្រះគ្រូចារិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យនៅថ្ងៃសៅរ៍12រោចខែមករាឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី12ខែធ្នូឆ្នាំ2020នេះបានប្រពំកម្មវិធីបាំងស្គូលឧទ្ទិសបុណ្យកុសលជូនចំពោះលោកតាខួននិងលោកយាយនួននឹងបដូរទីតាំងចេតិយពីវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ទៅកាន់ភូមិខ្ចាស់ឃុំបោះស្បូវស្រុកពនេព្រះវិញដោយនៅក្នុងវត្តត្រូវរៀបចំបរិស្ថានហើយចំទីតាំងកន្លែងតម្កល់ធាតុនេះក្នុងនោះព្រះអង្គគ្រូនិងក្រុមគ្រួសារក៏បានប្រគេនចង្ហាន់ព្រះសង្ឃផងដែរដើម្បីនៅឧទ្ទិសបុណ្យកុសលជូនចំពោះបព្វការីមានលោកយាយលោកតានិងញាតិកាទាំង7សន្តានសូមអស់លោកទាំងនោះអញ្ជើញទៅកាន់សុគតិភពកំបីអខានឡើយក្នុងថ្ងៃដ៏ដានេះព្រះអង្គគ្រូក៏បានរៀបចំបរិស្ថានក្នុងវត្តដោយបន្ថែមផ្កាចំនួន4ថូធំធំក្នុងនោះមួយថូតម្លៃ2លានរៀលសរុបទាំងអស់8លានរៀលបរិស្ថានស្អាតចាប់ផ្ដើមពីយើងទាំងអស់គ្នាសូមអរព្រះគុណនិងសូមអរគុណ